ភ្នែកនិងបន្ទប់ភ្នែកព្យាបាលបន្ទាន់ភ្នែកជំងឺមិនស្នាក់នៅមន្ទីរពេទ្យភ្នែកជំងឺស្នាក់នៅមន្ទីរពេទ្យបន្ទប់សម្រាលកូនបន្ទប់វះកាត់បន្ទប់ចែកថ្នាំបន្ទប់សិទ្ធិសង្គមបន្ទប់ហិរញ្ញវត្ថុផ្នែកទនកម្មផ្នែកត្រចៀកកច្រមុះបន្ទប់ត្រួតពិនិត្យភ្នែកបន្ទប់ត្រួតពិនិត្យមេរោគបន្ទប់ព្យាបាលជំងឺធ្ងន់ធ្ងរបន្ទប់ត្រួតពិនិត្យឈាមផ្នែករោគស្រីបន្ទប់ X-ray ហាងរោងអាហារបង្គន់បន្ទប់ត្រួតពិនិត្យទឹកនោម